ចាសួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូទី1របស់នាងខ្ញុំចាជម្រាបលាចាបងប្អូនឥឡូវគឺយើងមានជាមួយនឹងមីកូជាមួយនឹងភ្លើងមន់សៀនជាមួយនឹងពងទា2គ្រាប់អូខេទាំងអស់គ្នាឥឡូវកោះកូកាមួយសិនមីនេះរៀងស្អិតតិចហើយចាដោយសារវាវក់ម្នាក់ឯងណោះរៀបចោលរៀបឡើងវាតិចអស់ទៅស្អិតបន្តិចតែមិនមែនជាបញ្ហា
ចាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះអរគុណបាយបាយ